จ้าปกไม้บองโอนรวมโลกจิตตีสลันเป็นเบดงระวังมาจากแผ่นใดเสียงสุพีบส่งออกก้นส่งมือคลิปนี้เอาจับปีดามดาจับบักเคยหายไล่แซ่ขมันนังแซ่บันต่อยบันชนะตามเทเลกราฟหรือตามบันไดสังคมสิบเส้นได้ปกไม้บองโอนกระทามีนประยาวจมปัวปกไม้บองโอนเสียงเตี้ยนะในกอดบานมือคลิปนี้หรือมือกับปกไม้บองโอนในบานมือคลิปมุนเกจังสวัสดีปกไม้บองโอนต่างอันนี้โดวิธีกิดโดวิธีนิจิการนิจิโดคุกบาระบยืงการกิดแบบงี้สบายสบายสับไงปกไม้บองโอนรกซีมกระบอกกรุบยางคือฮอตเนยนะฮอตเนยเพลยกายฮอตเนยเพลยจัดเท้ามันใส่บานจำแหน่งเต้จำแหน่งติ๊กจำแหน่งคลามันจำแหน่งคลาเปคลาก็ดัดคลังเปคลาก็หลุดมาใส่ดัดจังปกไม้บองโอนกูแต่ปลาวิธีแบบสามัญให้แบบธรรมชาตินะเพื่อไม่ลุโดไอ้ดัดเนี่ยครูขยำจังลุโดดัดตาขยำตรีเพื่อไม่จ้าตามสนมโปเราบอกปกไม้บองโอนรุมลงต่างออกนะจังลุโดไอ้ดัดตรีเกิดระเบียบหน้าเนี่ยครูจังลุโดไอ้ดัดตรีเกิดวิธีแบบนี้นี่ทำให้ขยำลุโดดัดลุโดดัดตรีเรียบจำไอ้คลาตรีเรียบจำโต๊ะตรเรียบจำไอ้วันตรเรียบจำระบอได้ในขนมโตระบอยืงเอามีนสับเพียบมวยได้กระทารุระเบิกไม่เนี่ยครูคือบอจูจริงนะจริงลุโดยูเต้ก็ไหลระบอยืงนะวิมีนได้เวระบอจัดระบอทำไมยังได้เวในแต่จะลงจะล้ำคันนี้เมื่อเต้วิอันออย่างนั้นนะยืงบอสำอาดต่างเรื่อยวันจันบอจูมวยดักตกได้สะอาดมีนระเบียบเรียบร้อยนะเพื่อไม่เอามีนสัมพันธ์เพียบเอาเมียนหงซุยระเบียบทอมาเจ็ดมันแมนครูหงซุยไอ้เต้นะมันแมนแต่ยืงเธอหงซุยไอ้ครูเตี้ยไอ้เต้อาเต้คือหงซุยแบบทอมาเจ็ดนั่งอย่างไรการกระบอกยืงการเรียบจำระบอกยืงนั่งออกก้นนะออกก้นในวันตรงนี้ระบอกยืงออกก้นกรุบยางในคลองโตระบอกยืงออกก้นตั้งไปคลังทวีออกก้นทวีออกก้นตกไอ้โยมออกก้นสับแบบยางแต่กรอนแต่ปีออกก้นซะออกก้นมันแมนออกก้นธรรมดาเด้ออกก้นตรีใจบิจัดออกก้นได้สลันออกก้นได้เมียนทามาปลออกก้นได้เจือเจ๊ออกก้นได้สมอมันแมนออกก้นเอาแต่รวยไปหมดนี่เจ๊เมียนทามาปลนั่งกอดบานพอได้มันทำเอายืงติงเป็นนี่แต่ออกก้นกอดเรายกจุดตักดะเราแคบหิ้วไปกอดแต่ดับแต่ยืงเราซัวกอดลวดผลิตภัณฑ์ระบายยืงหรือมือกูไอ้วันระบายยืงตาเป็นนี่กอดลวดดัดเนื้อหรือมือกอดลวดเป็นปัญหาไอ้คลาสยังเติมปรักษาจมูกกอดเตียนดำใบเอาการนิจระบายยืงทานลวดดัดเอาการกึศระบายยืงลวดดัดไปตามธรรมชาติจังก็ยืงเติมตรงเวอร์ระบายยืงคือยืงเติมแต่กึศกูดอเตะจนหรือมวยกอเตะจนลมดับนาก็ได้คือกอดเติมกายืงเชี่ยมาจ้าหรือมวยก็ยืงจีเนะดักนวมเก้หรือมวยก็ยืงจีเนะดำนางดำใบไอ้กอดเมียนรำมวยสบายจัดเมียนรำมวยท่าตัวเชื่อเป็นนี่ไอ้วันระบายยืงเมียนคนตะเพียบมาโรยเพโรยแมนแต่ยืงเมียนยกจัดตกดะจมูกเตะจนยืงเมียนเอาดำลายเตะจนบานในท่ายืงโดยบังโดยเจ้าจังยืงจังลุจำนันยืงจังบานมวยจราเอิญยืงจังบานลุยโจกรุบจงจรุยยืงเตยแต่ปรับខ្លួនឯងយើងត្រូវតែបដូរការគិតនិយាយដដែលហើយយើងត្រូវតែមើលផលិតផលរបស់យើងឬមួយក៏មើលទំនិញរបស់យើងមើលកន្លែងការងាររបស់យើងឲ្យបានត្រឹមត្រូវមើលដោយក្តីស្រឡាញ់មើលដោយមានជំនឿជឿជាក់ច្បាស់មើលដោយគិតងាយស្វាយថាខ្ញុំជាអ្នកគ្រប់គ្រងឬខ្ញុំជាម្ចាស់មានអ្វីលក់ទៅគឺដាច់លក់ទៅដៃអតិថិជនដោយថាបើសុខភាពញ៉ាំហើយមានសុខភាពល្អបើសញ្ញារបស់ញ៉ាំហើយយើងមានអនាម័យល្អញ៉ាំហើយមានកម្លាំងធម៌ពលបើយើងលក់សម្លៀកពាក់ហើយមានធម៌ពលពាក់ហើយស្អាតពាក់ហើយរាងកាយរបស់យើងអាចវាប្លែកស្អាតជាងមុនអញ្ចឹងណាយើងធ្វើម៉េចនិយាយបែបធម្មជាតិរឿងល្អរឿងវិជ្ជមានរឿងដែលអស្ចារ្យឲ្យវាកើតឡើងពេលដែលយើងកំពុងលក់ដូរនេះពេលដែលយើងកំពុងលក់ដូររ៉ូស៊ីនេះឲ្យវាមានគ្រប់ជ្រុងជ្រោយទាំងអស់កុំឲ្យយើងគិតតែរឿងមួយថាំងចង់លក់ដាច់ត្រូវធ្វើម៉េចគាត់ថាលក់ដាច់តែយើងអត់ជឿនិយាយតែមាត់ហើយយើងអត់មានបដូរ
កន្លែងរបស់យើងរៀបចំឲ្យស្អាតគឺក្រិចឬមួយក៏កន្លែងរបស់យើងអាចាស់ក៏នៅអាថ្មីនៅពកបាក់ហ្នឹងមិនដឹងណាណីមើលចូលទៅវាអត់មានរបៀបរៀបរយគួរយើងអត់អាចឆក់អតិជនបានដែរព្រោះអតិជនដែលគាត់ចូលមកទិញកន្លែងយើងគាត់មើលណាចូលទៅគាត់មើលតោខ្លះអូខេតោខ្លះមិនទៅតំណងមកតែគេរៀបចំឡើងតំណងអញ្ចឹងធ្វើឲ្យយើងនេះមានអារម្មណ៍មួយមិនចង់តែ50%ក៏ទៅ100%ដែរជាពិសេសការនិយាយស្ដីរបស់គាត់ថាមពលរបស់គាត់ល្អចំពោះយើងទៀតអញ្ចឹងធ្វើឲ្យយើងនេះណាជាមនុស្សម្នាក់គំរូជាមនុស្សម្នាក់លក់ដាច់ដាក់អីក៏ដាច់លក់អីក៏ដាច់តាំងពីបើកតូបរហូតដល់បិទតូបលក់គ្មានសល់អីទេលក់ដាច់អតិជនចូលឃើញទិញដូចមានអារម្មណ៍ជឿជាក់ទាំងស្រុងហ្មងដោយសារយើងចេះរៀបចំយើងមានធម៌ពលផ្លូវចិត្តផ្លូវកាយយើងចេះស្រឡាញ់ចេញពីបេះដូងចេញពីចិត្តផលិតផលយើងក៏ល្អអីវ៉ាន់យើងក៏ល្អចរិតយើងក៏ល្អមានអីទៀតធម្មជាតិលក់ដាច់តែងាយសบายលុយណាមិនចូលលុយជាធម៌ពលល្អបើរឿងល្អគិតរឿងល្អហើយលុយនឹងចូលហើយពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងនេះជាកលឹះមួយដ៏ងាយហើយអត់មានពិបាកទៅរៀនឯណាទេមើលតែវីដេអូអ្នកគ្រូម្ចាស់ផែនដីសុខភាពទៅចែករំលែកបន្តរហូតចឹងអត់មានពិបាកណានេះតែបើសិនជាពុកម៉ែបងប្អូនគិតថាអ្នកគ្រូខ្ញុំចង់រៀបឲ្យស្តង់ដារខ្ញុំចង់មើលកន្លែងតូបរបស់ខ្ញុំត្រូវធ្វើម៉េចទៀតអាចឆាតតាមប្រឹក្សាតាម Telegram អ្នកគ្រូបានណាដោយប្រឹក្សាដាក់គិតថ្លៃសេវា086 519 337ចឹងមិនថាពុកម៉ែបងប្អូនកំពុងតែពេលនេះគិតអ្វីកំពុងតែលក់ដូរអ្វីណារកស៊ីអ្វីទេគ្រប់មុខរបរទាំងអស់អាចរកស៊ីបានអាចមានលក់ដូរដាច់អាចមានលុយចូលអាចមានអ្វីគ្រប់យ៉ាងដែលគិតថាវាមិនអាចពីមុនពេលស្ដាប់ឃ្លីបវីដេអូអ្នកគ្រូម្ចាស់ផែនដីសុខភាពហើយនឹងគិតវិញបានដោយងាយសប្បាយព្រោះនេះជាច្បាប់ធម្មជាតិអ្នកគ្រូក៏មិនតេអ្នកគ្រូក៏មិនបានរៀបចំក្បួននេះមកដែរតែអ្នកគ្រូបានដើរលើក្បួនច្បាប់ធម្មជាតិនេះធ្វើឲ្យយើងមានក្តីសុខធ្វើឲ្យយើងមានអ្វីដែលពាក់ព័ន្ធជាមួយផ្លូវចិត្តពីអតីតកាលធ្វើឲ្យយើងស្រាយចេញដោយងាយសប្បាយមានបារម្ភពីអ្វីក្រៅពីការគិតខ្លួនឯងក្រៅពីទង្វើខ្លួនឯងក្រៅពីចិត្តដ៏ល្អរបស់យើងត្រូវតែចាប់ផ្ដើមសាងមុខរបរលក់ដូរដាច់សាងជីវភាពថ្មីសាងអ្វីថ្មីលើទឹកដីចាស់ដើម្បីឲ្យផ្លាស់អីគេផ្លាស់ប្ដូរការគិតរបស់យើងដើម្បីឲ្យការលក់ដូររបស់យើងឬមួយក៏អ្វីជំនាញខ្លួនរបស់យើងនេះមានផ្លាកតែពាក្យថាមានសេចក្តីសុខមានរឿងល្អបើភ្នែកបិទភ្នែកក៏មានរឿងល្អដកដង្ហើមរត់ចេញចូលគឺរឿងល្អគ្រប់យ៉ាងវាជាច្បាប់មួយដែលយើងត្រូវតែជឿជាក់ច្បាប់មួយដែលយើងត្រូវតែចាប់ផ្ដើមសាងដើម្បីអនាគតរបស់យើងទៅមុខមិនថាអនាគតកូនអនាគតចៅអនាគតប្តីអនាគតប្រពន្ធឬមួយក៏អនាគតអ្នកជិតខាងរបស់យើងពុកម៉ែបងប្អូនរួមលោកទាំងអស់ទេព្រោះនេះធម្មតាការនិយាយល្អវាមានសេចក្តីសុខណាស់ត្រូវទេពុកម៉ែបងប្អូនបើយើងនិយាយអវិជ្ជមាននិយាយរឿងមិនល្អតែយើងសប្បាយចិត្តអត់គឺអត់ទេអញ្ចឹងអ្នកគ្រូក៏សូមអរគុណណាពុកម៉ែបងប្អូនដែលបាន share បានច្រើនណា share បានច្រើនលក់ដូរកាន់តែដាច់ share បានច្រើនពុកម៉ែបងប្អូនលុយនឹងចូលខ្លាំងអ្វីនឹងផ្លាស់ប្ដូរព្រោះយើងមានដៃគ្រាន់ចុច share ចែករំលែកឲ្យបានច្រើនណាហើយ comment ហ៊ានបញ្ចេញខ្លួនឯងថាមកពលខ្លួនឯង comment មកអ្នកគ្រូល្អស្ដាប់ clip នេះល្អឬយ៉ាងម៉េចខ្វះខាតអ្វីជួយបំពេញមកអ្នកគ្រូនឹងចាប់ផ្ដើមធ្វើបន្តឲ្យច្រើនទៀតតាមតម្រូវរបស់ចិត្តរបស់ពុកម៉ែបងប្អូនរួមលោកអ្នកគ្នាព្រោះអ្នកគ្រូចេញចែករំលែកក៏មានអ្នកគ្រូថាល្អអត់ខ្ចោះដែរព្រោះយើងជាមនុស្សលោកដូចគ្នាអញ្ចឹងយើងត្រូវតែមានរឿងល្អចែកគ្នាមានរឿងអាក្រក់ចេះជួយកែលម្អចាក៏សូមអរគុណណាពុកម៉ែបងប្អូនសូមឲ្យពុកម៉ែបងប្អូនលក់ដូរដាច់ណាជួបតែសេចក្តីសុខដែលចម្រើនមានភ្ញៀវទិញពិតប្រាកដលុយចូលគ្រប់ជ្រុងជ្រោយណាក្តីសុខពេញសម្រាប់គ្រួសារមិនថាតូចមិនថាធំមិនថាមានរឿងអីកើតឡើងចំពោះពុកម៉ែបងប្អូនទេសូមឲ្យដោះស្រាយដោយងាយសប្បាយណាព្រោះអីបានន័យថាតែយើងដឹងច្បាប់ធម្មជាតិហើយលុយរត់រយើងដោយងាយយើងមិនបាច់ទៅដេញចាប់លុយដូចពីមុនទេបើយើងដេញចាប់លុយវាហត់នឿយណាស់ពុកម៉ែបងប្អូនអញ្ចឹងក៏អ្នកគ្រូក៏សូមអរគុណណាពុកម៉ែបងប្អូន